បាទស្ដីពុកម៉ែបងប្អូនថ្ងៃនេះមានពួកមីមួយអានេះវាសាកវាបាក់ឡើងដល់កម្មវិធីបាទវាប្រហែលជាមានបញ្ហាឆ្លងកង់ដងអញ្ចឹងណាអញ្ចឹងនេះយកចាំយូរទេយើងដោះយើងសាកវាសិនអានេះបញ្ហាវាមិនសូវធ្ងន់ធ្ងរហ្មងទេទូរស័ព្ទនេះអត់ដល់វាបើកអានេះប្រហែលជាវាអាចនឹងឆ្លងកង់ដងអីមួយអញ្ចឹងអានេះយើងឆែកមើលជាក់ស្ដែងអញ្ចឹងយើងដោតទៅវាឡើងបានដល់3 2 3អញ្ចឹងទៅនេះបញ្ហាឆ្លងកង់ដងតិចតួចយើងដកឌុយគឺវាលុតអញ្ចឹងយើងចាប់ដោះសបកវាឆែកមើលមកបងប្អូននេះគេហៅ model មីគេមី5 plus អានេះមើលយើងមើលឆែកមើលទៅវាឆ្លងកង់ដងហើយវាយើងឆ្កោះកង់ដងដូរកង់ដងមួយទៅវាដំណើរការវិញហើយយើងដោតទៅវាឡើងដល់ 1.6 1.2 អញ្ចឹងទៅអញ្ចឹងយើងដាក់សបកបើកបានស្រួលចឹងថាម៉ាស៊ីនវាដើរហើយយើងធ្វើជោគជ័យហើយចាំមើលវាបើកដល់កម្មវិធីតិចសិនបាទអញ្ចឹងយើងវាជោគជ័យហើយចាំវាឲ្យបើកដល់មនុស្សតិចសិនអានេះវាធ្វើនេះអស់ធូរដែរបងប្អូនវាមិនសូវថ្លៃប្រហែលទេដូរកង់ដងមកគ្រាប់មានអីថ្លៃទេអញ្ចឹងមីយ៉ាងនេះមី5 plus បាទអញ្ចឹងវាដើរបើកដល់កម្មវិធីហើយយើងដូរកង់ដងមកចាស់គាត់សប្បាយចិត្តហើយបានសែវលុយគាត់ជឿដូរសេរីទៀតព្រោះថាវីដេអូយើងប៉ុណ្ណឹងបងប្អូនចឹងវីដេអូចូលចិត្តជួយ follow page មួយផងឡើងធ្វើវីដេអូស្រឡាញ់ចូលចិត្តអាចជួយចឹងlike page ខ្ញុំមួយអ្នកមួយមកធ្វើវីដេអូបន្តទៀតវីដេអូយកចែកចំណេះដឹងចឹងណាឡាយជាមួយអីបាទគុណច្រើនបាយបាយ